បាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាអច្ឆរិយៈមែនតើបងប្អូនអច្ឆរិយៈមែនតើហើយមួយទៀតហើយមួយទៀតហើយបងប្អូនចំពោះបងប្អូនដែលមានបញ្ហាជំងឺបេះដូងរីកបងប្អូនបងប្រុសនៅខានតកែវបងប្អូនបន្ទាប់ពីគាត់យកឱសថរបស់យើងទៅព្យាបាលជំងឺបេះដូងរីកហូបមិនទាន់អស់មួយឆ្នាំផងបងប្អូនហើយឥឡូវនេះអាការៈដែលគាត់ធ្លាប់តែហត់សឹងថាដាច់ខ្យល់ម្ដងម្ដងណាបាទរស់ក៏ពិបាកស្លាប់ក៏ពិបាកនោះធ្លាប់តែណែន ធ្លាប់តែចាក់ដូចយកកបិតទៅចាក់នៅក្នុងដើមទ្រូងនៅក្នុងបេះដូងរបស់គាត់នោះហើយធ្លាប់តែបេះដូងលោតចង់ធ្លាយទ្រូងឥឡូវនេះថ្ងៃទី5មកថ្ងៃទី6នេះអាការៈនោះគឺបាត់ទាំងស្រុងបងប្រុសគាត់ថាលោកគ្រូមួយឆ្នាំលោកគ្រូបាត់50%បាទបងប្អូនបងប្អូនចង់ដឹងចាំស្ដាប់នៅសារសំឡេងរបស់បងប្រុសដែលគាត់ chat មកខ្ញុំហើយព្យាបាលជំងឺបេះដូងរីករបស់គាត់នោះថាឱសថរបស់យើងនេះព្យាបាលជំងឺបេះដូងរីកនេះប្រកែស័ក្តិសិទ្ធិយ៉ាងណាបាទអញ្ចឹងបងប្អូនឃើញវីដេអូនេះជួយ share នៅវីដេអូនេះផងដើម្បីឲ្យបានដល់បងប្អូនដែលគាត់មានបញ្ហាជំងឺបេះដូងរីកហើយបើបងប្អូនគិតថាវាមានអត្ថប្រយោជន៍ចំពោះបងប្អូនខ្មែរផងគ្នាបងប្រុសបានគាត់ឃើញនៅវីដេអូរបស់ខ្ញុំអំពីគេ share អញ្ចឹងបងប្អូនណាដែល share នៅវីដេអូនេះគឺបងប្អូនសង្គ្រោះជីវិតបងប្រុសបានមួយបងប្អូនធម្មតាសង្គ្រោះជីវិតធ្វើបុណ្យកឋិន100វត្ត1000វត្តមិនបានស្មើគួយជួយជីវិតមនុស្សបានមួយទេបងប្អូនណាបាទអញ្ចឹងកុំឲ្យវីដេអូកាន់តែវែងឆ្ងាយបងប្អូនចូលស្ដាប់នៅសារសំឡេងបងប្រុសទាំងអស់គ្នាថាការព្យាបាលនៅឱសថការព្យាបាលជំងឺបេះដូងរីកដោយឱសថបុរាណរបស់យើងបកែស័ក្តិសិទ្ធិយ៉ាងណាអញ្ចឹងសូមអរគុណចូលស្ដាប់សំឡេងបងប្រុសទាំងអស់គ្នាបាទសូមអរគុណ ម្សិលមិញយប់មិញមកដល់ព្រឹកនេះដូចអត់ឈឺអត់មានហត់អីផងបងអត់មានអីហត់បងតែឥឡូវថ្នាំវាដូចយើងសាបតិចហើយចង់ដាក់មកឆ្នាំងទៀតអាម៉េចអាម៉េចនេះអីក៏ចាំ2 3ថ្ងៃទៀតឯណោះបងចង់ចង់ដាក់មួយឆ្នាំងទៀតឬក៏ចាំ2 3ថ្ងៃទៀតបើនិយាយរួមទៅវាថាបានចិត្តបានពាក់កណ្ដាលហើយ100%វាបានត្រឹម50ហើយវាធូរបាន50ហើយ